นกลุ่มลูกหมกดอหายไฟบ่งกลมสถานสูงส้มเมตตากลมดีไรของการจะโจทย์ตามด้านใจดุเล็กในกฎธรรมแบบใบกลมโจการที่มันยังเรียนเดียวไฟบ่งกลมไฟบ่งกลมเอาปุกมาได้ไฟบ่งกลมผู้สอนไปแข่งยิงไฟบ่งกลมพี่ตะเวนตะหมกไฟบ่งกลมยกลงตัวกันตึกกូនកុំលុះមកដល់ហើយไฟบ่งกลมสถานสูงส้มเมตตากลมดีไรក្នុងការចូលចិត្តតាមដានចែករំលែកនៅឧបត្ថម្ភដើម្បីគ្រប់គ្រងកម្មវិធីមានយើងនឹងរៀនไฟบ่งกลมไฟบ่งกลมឪពុកម្ដាយไฟบ่งกลมผู้ស្វាមីភរិយាไฟบ่งกลมគ្នាទៅវិញទៅមកไฟบ่งกลมยกลงตัวกันตึกលោកបូជាក្មេងតូចកុំបង្កបញ្ហាចាំខ្ញុំបញ្ចប់កិច្ចការសំខាន់ប្រចាំថ្ងៃសិនចាំខ្ញុំនឹងតាមជាមួយអ្នកអរិយស្រីនៅឯណារត់អ្នកពិតជាអួតអាងពេកហើយខ្ញុំនឹងបំបាក់ខ្សែចង្កេះរបស់អ្នកអ្នកមានឈាមអ្នកមានឈាមឲ្យអ្នកមានឈាមអ្នកមានឈាមអ្នកមានឈាមឲ្យស្ត្រីម្នាក់នេះពិតជាច្រឡំខ្លាំងណាស់ខ្ញុំនឹងព្យាបាលអ្នកហើយសូមស្បត់ចាំបន្តិចសិនហេហេស្ដាប់ខ្ញុំមួយម៉ាត់សិនហេហេក្រេតមានមនុស្សដេកនៅទីនេះអោតើមានអ្វីខុសប្រក្រតីទេឬចេញពីគាត់ឆ្ងាយទៅអ្នកប្រកាសជាឃ្លានហើយញ៉ាំអ្វីក្តៅទៅឲ្យកក់ក្តៅខ្លួនខ្ញុំមានមុខអាក្រក់ហើយខ្លួនខ្ញុំខ្វក់ប្រយ័ត្នប៉ះដៃស្រីមិនអាក្រក់ទេគ្រាន់តែជាសាច់ស្ថានភាពបែបនេះវាក៏មិនមែនជាអ្វីដែលអ្នកចង់បានឬប្រាថ្នាដែរសម្រស់ឬភាពអាក្រក់គ្រាន់តែជាសម្បកក្រៅពិតមែនខ្ញុំយល់ស្រប
បងប្អូននិយាយណាហោះបងប្អូនខ្ញុំសុំសួរថានេះគឺទូរស័ព្ទរបស់អូនតាមមែនទេអាចោឲ្យអាក្រក់តើអ្នកយកពាក្យថាសេចក្តីមេត្តាករុណាដូចម្ដេចទៅរស់នៅក៏មិនមានអ្វីត្រូវព្រួយបារម្ភស្លាប់ទៅក៏មិនមានអ្វីត្រូវព្រួយបារម្ភដែរចំណងជើងរឿងនេះត្រូវបានផ្ដល់ដោយសហគមន៍ Emerald នាងជាងងឺខ្ញុំសង្ឃឹមថាជាតិក្រោយអ្នកនឹងបានសម្រេចដោយបំណងប្រាថ្នានាងជាស្រីស្អាតបរិសុទ្ធតែបែរជាប្រព្រឹត្តអំពើអាក្រក់ធ្វើឲ្យមនុស្សស្លាប់គឺតែប៉ុណ្ណឹងគ្រប់គ្រាន់តាមច្បាប់កម្រិតបណ្ដោះបណ្ដាលរបស់អ្នកនឹងត្រូវបិទនៅទីនេះលោកគ្រូសំតូចអ្នកជំនាញសាមញ្ញភាពនៅក្នុងរឿងនេះយើងជឿទាំងសង្ឃថាវិស័យគឺសក្តិទាំងឡាយនោះមានចិត្តសម្បត្តិសង្ឃឹមថាអ្នកនឹងគិតឲ្យបានល្អគ្រប់យ៉ាងមានវិញ្ញាណសង្ឃឹមថាអ្នកឆាប់ជាសះស្បើយពាក្យសម្ដីដែលសំរុំសម្រាប់កិច្ចប្រជុំនឹងវត្ថុវេទមន្តឪពុកប្រកាសជាមានថ្នាំសូមចូលជាចំណុចបឋមពិតមែននៅទីនេះត្រូវប្រមូលកម្មអគ្គិសនីពាក្យសម្ដីដែលសំរុំសម្រាប់កិច្ចប្រជុំនឹងវត្ថុវេទមន្តឪពុកប្រកាសជាមានថ្នាំសូមចូលជាចំណុចបឋម
ពិតមែននៅទីនេះត្រូវប្រមូលក្រុមអគិសនីណែកន្ទាបសក់នេះប្លែកខ្លាំងណាស់ហើយហេតុអ្វីវាមានក្លិនដែលធ្លាប់ស្គាល់តោះរកកន្លែងដាក់បញ្ចាំអ្នកប្រាជ្ញនេះសិនខ្ញុំនឹងផ្ដល់ឱកាសឲ្យអ្នកបញ្យល់ព្រះសង្ឃតូចខ្ញុំទៅតែបាននិយាយរួចហើយនៅអន្ទាក់ដែលធ្វើឲ្យឈឺចាប់នោះមិនមែនជាបិសាចរបស់យើងទេតែជាដូចជាអន្ទាក់បិសាចឬព្រះសង្ឃបិសាចណាដែលបដូរជោគវាសនាស្ថានសួគ៌សាច់កញ្ចៃរបស់សត្វជុំដែលជាបាបចុកផ្សែងពណ៌ស្នៅលើខ្លួននាងនោះជាអ្វីទៅតើមិនមែនជាចំហាយខ្លាំងរបស់អ្នកទេអ្នកកំពុងតែនិយាយលេងមែនទេកាលពីប្រហែលថ្ងៃមុនខ្ញុំបានឃើញនាងដើរកាត់ខាងហ្វឹងយឺរបស់ខ្ញុំតែបែរជាមិនលងលាយនឹងសម្រស់ស្រស់ស្អាតនៅទីនេះផ្ទុយទៅវិញនាងបានជួយសង្គ្រោះសត្វស្លាបតូចមួយដែលធ្លាក់ពីសម្បុកដោយអចេតនានិយាយចំណុចសំខាន់ជាជីវិតរបស់នាងមានលក្ខណៈជាយឹមសុទ្ធមួយក្បាច់អាក្រក់នៅពេលនោះខ្ញុំបានប្រកបខ្សែតាក់ទាញវិញ្ញាណមួយខ្សែទៅឲ្យនាងម្ខាងគឺដើម្បីឲ្យបិសាចផ្សេងទៀតដឹងថានាងគឺជាមនុស្សដែលខ្ញុំមិនបានការពារយូរហើយម្ខាងទៀតប្រសិនជានាងជួបគ្រោះថ្នាក់អ្នកបានដាក់ធម្មពលបិសាចលើនាងឬក៏ធ្វើល្អចំពោះនាងគឺពិតមែនចូលគិតថាអ្វីដែលអ្នកនិយាយជាការពិតខ្ញុំនឹងបន្តតាមដាននិងខ្លុំមើលអ្នកដើម្បីឲ្យអ្នកដើរលើផ្លូវដ៏ត្រឹមត្រូវខ្ញុំមិនដែលបានឮសាច់ញាតិឬអ្នកស្គាល់ណាម្នាក់និយាយអំពីវាទេចូលចិត្តបង្ហូរឈាមគេហើយកាប់យកខ្លាញ់តម្រងនំគេអត់តានេះគឺជាវិធីសាស្ត្រថ្មីនៃការកាត់បន្ថយឬការកាត់តម្រឹងវិញមែនទេអេគ្មានអ្វីគួរឲ្យចាប់អារម្មណ៍សោះម៉ោងប៉ុន្មានហើយអ្នកគួរតែអង្គុយសមាធិបណ្ដោះបណ្ដាលហើយអ្នកមានបាបកម្មច្រើនម្លេះក្នុងលោកនេះមិនខំធ្វើការបណ្ដោះបណ្ដាលតើពេលណាទើបអាចរៀនជំនះបានលោកម្ចាស់12ខ្ញុំក៏មិនចង់ខ្លាចជាទេវតាដែរលោកម្ចាស់សុខចិត្តបណ្ដោះបណ្ដាលសូមអញ្ជើញអេហេកុំបិទទ្វារអីខ្ញុំធ្វើដើម្បីប្រយោជន៍របស់អ្នកណាមានការដោះលែងដោយសារតែអ្នកមិនព្រមប្រតិបត្តិធម៌ដោយខ្លួនឯងខ្ញុំត្រៀមខ្លួនជួយអ្នកតើអ្នកនឹងជួយខ្ញុំយ៉ាងដូចម្តេចខ្ញុំនឹងធ្វើពិធីសូត្រធម៌រយៈពេល44ថ្ងៃដើម្បីរំដោះបាបកម្មដែលនៅជាប់ក្នុងខ្លួនអ្នក44ថ្ងៃខ្ញុំមើលទៅអ្នកចង់បំផ្លាញខ្ញុំទៅជាអ្វីផ្សេងហើយមើលទៅអូយ៉ាវចាំបន្តិចសិនទុកឲ្យខ្ញុំសឹងអ្នកវិញទៅវូយ៉ាងបើអ្នកទទួលយកការរំដោះបាបកម្មពីខ្ញុំនឹងឲ្យទំពាំងជូននេះទៅអ្នកមានជំនឿទៅព្យាបាល